អនុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីផ្ទុះប្រតិកម្មខ្លាំងរឿងកីឡាករនីបាល់ទាត់ម្ចាស់ពែនស្បែកជើងមាសទទួលបានប្រាក់រង្វាន់ត្រឹមតែ100,000រៀលយោងតាម Facebook Page ដែលមានឈ្មោះថានិយាយដើមកីឡាដែលបានបង្ហោះរូបថតចំនួន2សន្លឹកកាលពី3ម៉ោងមុនដោយភ្ជាប់ជាមួយនឹងសំណេរថាប្រាក់រង្វាន់100,000រៀលសូមចូលរួមអបអរដល់កីឡាករនីវឿនសុថានជាកីឡាករនីបាល់ទាត់សមាគមនៃមន្ទីរអប់រំខេត្តកំពង់ឆ្នាំងដែលបានទទួលស្បែកជើងមាសពីសហព័ន្ធបាល់ទាត់នារីកម្ពុជាក្រោយពីបានមានការបង្ហោះរូបភាពកីឡាករនីបាល់ទាត់វឿនសុថានជាម្ចាស់ស្បែកជើងមាសជាមួយនឹងទឹកប្រាក់រង្វាន់ចំនួន100,000រៀលបានធ្វើឲ្យមហាជនមានការចាប់អារម្មណ៍និងរិះគន់ឡើងរង្គើបណ្ដាញសង្គម Facebook តែម្ដងដោយមានមហាជនមួយចំនួនបានលើកឡើងនៅមតិផ្សេងៗគ្នាដែលអ្នកខ្លះនិយាយថាទឹកប្រាក់នេះគឺមិនស័ក្តិសមជាមួយនឹងម្ចាស់ស្បែកជើងមាសនោះទេហើយមានអ្នកខ្លះទៀតក៏បាននិយាយថា100,000ឯណោះចាយយ៉ាងម៉េចអោះចានេះគឺជារឿងរ៉ាវមួយដែលផ្ទុះនៅក្នុងបណ្ដាញសង្គមកាលពីម្សិលមិញគឺដោយសារតែប្អូនស្រីគឺគាត់ជាម្ចាស់ស្បែកជើងមាសបាល់ទាត់នារីកម្ពុជាឯប្រាក់រង្វាន់គឺទទួលបានត្រឹមតែ100,000រៀលបើគិតជាប្រាក់ដុល្លារត្រឹមតែ $25ប៉ុណ្ណោះមានបងប្អូនយើងជាច្រើនបានសេចែករំលែកនៅក្នុងបណ្ដាញសង្គមដើម្បីចង់ឲ្យសហព័ន្ធក៏ដូចជាក្រសួងដែលពាក់ព័ន្ធជួយបង្កើនប្រាក់របស់ប្អូនស្រីឲ្យច្រើនលើសនេះផងចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា